ាទសួស្តីបងប្អូនទាំងអស់គ្នាគឺថ្ងៃនេះគឺខ្ញុំមានសំយងមួយបាទសំយងឆ្នាំ2001មានន័យថា01មកជម្រាបជូនដល់បងប្អូនប្រសិទ្ធទាំងអស់ជាទីស្នាប់ហើយក៏ដូចជាការលក់ជូនដល់បងប្អូនប្រសិទ្ធទាំងអស់ដែលបងប្អូននៅថាចង់បានឡានសំយងយកទៅប្រើប្រាស់សម្រាប់ប្រកបអាជីវកម្មណាឧទាហរណ៍ថាដឹកអីវ៉ៃវ៉ាន់ឬមួយក៏ធ្វើអីផ្សេងផ្សេងដឹកភ្ញៀវដឹកអីបាទឡាននេះគឺឡានសំយង01បាទ01ឡានខ្ចីឡានស្អាតបាទឡានស្អាតហើយខាងក្នុងក៏ស្អាតខាងក្រៅក៏ស្អាតដែរបាទបងប្អូនណាម៉ាស៊ីនធំបាទសុពើទៀតបងប្អូនបាទហើយខាងក្នុងនេះគឺមានរូបរាងដូចជាខ្ញុំបានថតវីដេអូជម្រាបជូនដល់បងប្អូនពុកម៉ែទាំងអស់គ្នាដូចឃើញអញ្ចឹងគឺឡាននេះគឺភ្លឹងតែម្ដងគឺអត់មានកន្លែងដែលថាទាស់ទេណាបងប្អូនណាស្អាតភ្លឹងបងប្អូនមើលតាមកញ្ចក់ទ្វារតាមអីពណ៌សឯកសារប៉ុនអីត្រឹមត្រូវមកកំ ple តែម្ដងបាទនេះគឺសំយងបាទសំយងដឹកភ្ញៀវហើយឡាននេះគឺគេសម្រាប់ដឹកភ្ញៀវជនជាតិបរទេសហើយនឹងភ្ញៀវតាមសន្តាគារបាទធ្វើដំណើរទៅកំពង់សោមកោះកុងកពតអីមកអេមស្រួលតែម្ដងបាទឡាននេះស្អាតបងប្អូនឡានស្អាតបើសិនជាបងប្អូនត្រូវការនៅឡានស្អាតបងប្អូនទំនាក់ទំនងមកតាមជញ្ជាំងនេះរចនាម៉ូដលយតែម្ដងបងប្អូនណាបាទបិទហើយមកអេមដូចនៅក្នុងការ៉ាអូខេអញ្ចឹងបាទអញ្ចឹងបើសិនជាបងប្អូនឃើញហើយបងប្អូនឃើញហើយអាចរុះរាន់នៅក្នុងការទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមដើម្បីទទួលបាននៅព័ត៌មានលម្អិតអំពីឡាននេះឡាននេះគឺសំយងបាទឆ្នាំ2001 Super កៅអីបង្វិលបានបង្វិលក្រោយនេះក៏បង្វិលបានខាងមុខនេះក៏បង្វិលបានដែរបាទកង់ថ្មីថ្មីក្រាន់បើបាទបងប្អូនឃើញស្រាប់ហើយអេហ្មងដំបូលនេះយើងអត់ជប់ទេយើងគ្រាន់តែបិទកណាត់ដើម្បីឲ្យវាស៊ីគ្នាជាមួយនឹងស៊ីគ្នាជាមួយនឹងកាប់អីបាទពណ៌លឿងខាងក្រៅពណ៌ខៀវពណ៌លាយជាមួយនឹងពណ៌សាច់ហើយនឹងពណ៌ខៀវណាបងប្អូនណារូបរាងវាដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងពីខាងក្នុងគឺស្អាតភ្លឹងតែម្ដងណានេះទីនេះជូនបងប្អូនប្រុសស្រីទាំងអស់គឺបាទគឺអត់ពុកបាទបាទគឺភ្លឹងកៅអីថតជូនដល់បងប្អូនប្រុសស្រីទាំងអស់មើលស្រួលមើលបាទម៉ាស៊ីនប្រអប់លេខទីនេះជូនមិននិយាយទេមកអេមហ្មងបាទបងប្អូនម៉ាស៊ីនប្រអប់លេខស្អេមនេះបាត់ក្រូមឯហើយហើយបាទផ្លាកលេខភ្នំពេញ 2Y បងប្អូន 2Y ផ្លាកលេខភ្នំពេញ 2Y
ស្អាតណាស់ដល់បងប្អូនណាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ក្នុងការចង់បានដល់ឡានដ៏ពិសេសមួយនេះបងប្អូនអាចទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទនៅខាងគីខាងក្រោមហើយក៏សូមអរគុណចំពោះបងប្អូនដែលបានទស្សនានៅវីដេអូនេះតាំងពីដើមរហូតដល់ចប់អរគុណបងប្អូនដែលបានខមមិនហើយនឹង like ហើយក៏សូមចុងក្រោយនេះក៏សូមជូនពរប្រសិទ្ធពរជ័យសិរីសួស្តីជ័យវិមានគុលិបុលសុខគ្រប់ប្រការដល់បងប្អូនរស់ស៊ីមានបានតិចតិចជុំចម្រុងចម្រើននៅក្នុងក្រុមគ្រួសារយ៉ាងវិញទៀតក៏សូមជូនពរទៅបងប្អូនដែលជួបប្រទះតែនឹងពុទ្ធពរទាំងឡាយបួនប្រការអាយុក៏សូមមានអាយុវែងយឺនយូរពីបណ្ណាក៏សូមមានពរសម្បកាយឆាត់ឆាយល្អបីសុខៈសុខបានសុខកាយសុខបានចិត្ត4ពលៈក៏សូមមានកម្លាំងកាយនិងកម្លាំងប្រាជ្ញាទៅទីណាទីណាក៏មានសិរីសួស្តីជ័យវិមានកុលរហូតអរគុណសម្រាប់ការតាមដានវីដេអូសូមជម្រាបលា